ជម្រាបសួរលោកលស្រីនិងកញ្ញាអរគុណលោកអ្នកដែលបានបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយស៊ុងសុភារី ស៊ីអេតកំពុងសាររើកិច្ចព្រមព្រៀងផ្តល់ជំនួយដល់រដ្ឋាភិបាលកម្ពុជាក្រោយការរំលាយបកប្រឆាំងរដ្ឋសភាសម្រេចលុបឈ្មោះទីប្រឹក្សានិងជំនួយការអតីតតំណាងរាស្ត្របកប្រឆាំងសរុបជាង100នាក់ចេញពីបញ្ជីចំនួនលោកទី2រវាងលោកពូទីននិងលោកអាសាតដែលឥតមានប្រកាសជាមុនអាមេរិកដាក់កូរ៉េខាងជើងក្នុងបញ្ជីជាថ្មីរដ្ឋភិរវៈនិយមលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់បរាជ័យក្នុងការចរចាបង្កើតរដ្ឋាភិបាលចម្រុះ
ថ្មីមួយវិជ្ជាការនេះបានប្រកាសច្បាស់ថារដ្ឋាភិបាលប្រទេសនេះនឹងមិនផ្ដល់ការគាំទ្រថ្មីណាមួយទៀតដល់ប្រទេសកម្ពុជាលើកឡើងតែវិស័យអប់រំនិងកិច្ចការស្រាវជ្រាវនេះគឺជាសេចក្តីប្រកាសជាលើកទី2របស់រដ្ឋាភិបាលស្វីសប្រឈមនឹងស្ថានភាពវិវត្តចុងក្រោយនៅកម្ពុជាបន្ទាប់ពីតុលាការកំពូលបានសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិរួចមកវ៉ាសនាប់លំអិតព័ត៌មាន ដោយបានបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងបំផុតអំពីការវិវត្តនៃស្ថានភាពនយោបាយនៅកម្ពុជានារយៈពេលចុងក្រោយនេះរដ្ឋាភិបាលស្វីសតាមរយៈស្ថានទូតរបស់ខ្លួនប្រចាំនៅកម្ពុជាបានប្រកាសសាររើនៅកិច្ចសហប្រតិបត្តិការឡើងវិញជាមួយនឹងភាគីកម្ពុជាតាមរយៈសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី21មួយវិច្ឆិការដ្ឋាភិបាលស្វីសបានអះអាងថានឹងមិនបន្តកិច្ចគាំទ្រថ្មីណាមួយទៀតឡើយដល់រដ្ឋាភិបាលកម្ពុជាប្រសិនបើស្
ដែលបានមកធ្វើទស្សនកិច្ចនៅកម្ពុជាការពីអំឡុងខែតុលាដែលលោកស្រីប៉ាប្រមានថាស៊ុយអែតនឹងពិនិត្យមើលឡើងវិញនៅរាល់ទំនាក់ទំនងជាមួយប្រទេសកម្ពុជាប្រសិនបើគណៈបកប្រឆាំងត្រូវបានរំលាយដោយឡែកតាមរយៈសេចក្តីប្រកាសព័ត៌មាននៅថ្ងៃនេះស៊ុយអែតក៏បានរំលឹកឡើងវិញពីសេចក្តីថ្លែងការណ៍ការពីសប្តាហ៍មុនរបស់លោកស្រីម៉ូកាតវ៉ាស្ត្រមរដ្ឋមន្ត្រីការបរទេសស៊ុយអែតដែលបានចាត់ទុកថាការរំលាយគណៈបកប្រ
ដើម្បីជំរុញការអភិវឌ្ឍជាពិសេសលើវិស័យសំខាន់ៗចំនួន3រួមមានទី1ការពង្រឹងលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សសមភាពយេនឌ័រទី2អភិបាលកិច្ចល្អការអប់រំនិងការងារនិងទី3គឺវិស័យបរិស្ថាននិងការប្រែប្រួលអាកាសធាតុ កិច្ចការប្រតិបត្តិការទាំងនេះត្រូវបានពិនិត្យឡើងវិញជាទៀងទាត់នៅរយៈពេល4ឆ្នាំម្ដងហើយកិច្ចការប្រតិបត្តិការចុងក្រោយត្រូវបានធ្វើរួចហើយចាប់ពីឆ្នាំ2014ដល់ឆ្នាំ2018កិច្ចត្រឹមល្ងាចថ្ងៃទី21វិច្ឆិកានៅមិនទាន់មានប្រតិកម្មតបពីរដ្ឋាភិបាលកម្ពុជាទៅនឹងសេចក្តីសម្រេចរបស់ស៊ុយអែតវិញនៅឡើយទេ ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោកវីលៀមហេតនិងលោកសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅល្ងាចថ្ងៃអង្គារនេះបានជួបគ្នាជាលើកដំបូងនៅក្រសួងមហាផ្ទៃជាជំនួបដែលធ្វើឡើងចាប់តាំងពីគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការកំពូលប្រកាសរំលាយកាលពីថ្ងៃទី16វិច្ឆិកាថ្មីៗនេះ លទ្ធផលលម្អិតនៃជំនួបដ៏មានសារៈសំខាន់នេះនៅមិនទាន់ត្រូវបានប្រកាសនៅឡើយទេក៏ប៉ុន្តែប្រធានបទសំខាន់នៅក្នុងជំនួបនេះត្រូវបានបង្ហាញថាមានការលើកឡើងពីស្ថានភាពនយោបាយចុងក្រោយរបស់កម្ពុជាការបញ្ជូនពលរដ្ឋខ្មែរដែលមានទោសពីសារ៉ាប្រេចបញ្ហាអង្គការមិនមានរដ្ឋាភិបាលដែលធ្វើសកម្មភាពនៅកម្ពុជានិងការជួញដូរមនុស្សជាដើម ទោះជាមិនទាន់មានការផ្សព្វផ្សាយពីសំណាក់ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាក៏ដោយក៏ប៉ុន្តែការសាយតអនឡាញក្នុងស្រុកបានចុះផ្សាយខ្លះថាឯកអគ្គរដ្ឋទូតអាមេរិកបានសម្ដែងការព្រួយបារម្ភអំពីស្ថានភាពនយោបាយនិងអង្គការសង្គមស៊ីវិលមួយចំនួននៅកម្ពុជាខណៈដែលគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយដែលលោកសខេងក៏បានពន្យល់ទូតអាមេរិកថាប្រទេសកម្ពុជាគឺជាប្រទេសមានឯករាជ្យភាពអធិបតេយ្យភាពដូច្នេះអ្វីដែលក្រសួងមហាផ្
ដែលជួយវិស័យនានានៅកម្ពុជាប៉ុន្តែអង្គការសង្គមស៊ីវិលទាំងនោះត្រូវតែគោរពនិងចាត់ទុកក្រសួងហាផ្ទៃជាដៃគូដ៏ល្អវិញផងដែរ
ដោយសារតែលេខាធិការដ្ឋានរដ្ឋសភាឲ្យដឹងថាខ្លួនកំពុងតែរៀបចំនីតិវិធីដាក់បេក្ខភាពថ្មីចំនួនសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជបោះចំនួន3រូបដែលចាក់ចេញបន្ទាប់ពីគណៈបកប្រឆាំងដ៏ធំជាងគេត្រូវបានរំលាយបើតាមអ្នកនាំពាក្យរដ្ឋសភាបេក្ខភាពសមាជិកគូជបោះថ្មីនោះគឺមិនមែនមកពីកូតាគណៈបកកណ្ដាលនោះទេសូមស្ដាប់អឹងប៊ុនថន แน่นอนเปรียรัสเพียโลกเล่งเป็นล่องบานปราบวัจจุบรังอันตรายเชียดนุทไงนิทาตามรอดทัดทอมนุ่ยไปกับเพียบสมัยเจ็กโกโจบอทไมได้หนึ่งโจโตองโกยจำนวนกันไล่สมัยเจ็กจ้าได้จ่าใจนุคือเจียโกตาโมปีกันนับปะนูกราวรอดทับิบาลกันนับปะนูกราวรอดทับิบาลปัจจุบันคืออาจเมียนระโหดดอลประมุ่ยกันนับปะนี่บะตามโกโจบอได้บานประกาศเอากันนับปะเตียงประมุ่ยนุปดอลปูระเบียนตุการโกโจบอวิ่งขนองกาตะตุยกอัศนะกันนับปะสังครูเชียดได้ตระบ้านรุมเลย ក៏ប៉ុន្តែគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់លោកខឹមវាសនាបានបដិសេធជាផ្លូវការហើយថាមិនទទួលយកអាសនៈដែលផ្ដល់ដោយគូជបនេះទេអ្នកនាំពាក្យគូជបលោកហងពុធាបានសម្ដែងការសោកស្ដាយចំពោះការចាក់ចេញរបស់សមាជិកគូជបទាំង3រូបដោយថាពួកគេបានធ្វើការងារជាមួយគ្នាល្អក្នុងការរៀបចំការបោះឆ្នោតឃុំសង្កាត់នាពេលកន្លងមក សូមបញ្ជាក់ថាសមាជិកគូជបនៅពេលនេះគឺមានលោកគួយប៊ុនរឿនជាអនុប្រធានគូជបលោករងឈុននិងលោកស្រីតាំងម៉ានរងគឺជាសមាជិកអ្នកទាំង3សុខសង្ឃជាគូតាមកពីគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែលោកហេងធរិតជាគូតាមកពីគណៈបកសង្គ្រោះជាតិដែរនោះបានបញ្ជាក់ថាលោកនៅតែបន្តការងារនៅក្នុងគូជបតទៅទៀតដោយថាដើម្បីការពារផលប្រយោជន៍របស់គណៈបកនយោបាយទាំងអស់ដែលបានចូលរួមការបោះឆ្នោតរហូតដល់ចប់អាណត្តិ សម្រាប់សមាជិកគូជបដែលបានចាក់ចេញបានគូបញ្ជាក់ថាមូលហេតុដែលពួកគេមិនអាចបន្តការងារបោះឆ្នោតបានតទៅទៀតដោយសារតែមានការបែងចែកអាសនៈរបស់គណៈបកសង្គ្រោះជាតិឲ្យទៅគណៈបកដទៃទៀតដែលប្រវត្តិមិនគ្រប់គ្រងបើតាមសមាជិកគូជបទាំង3រូបនេះក្នុងនាមជាអាជ្ញាកណ្ដាលពួកគេមិនអាចបន្តការងារក្នុងស្ថាប័នរៀបចំការបោះឆ្នោតតទៅទៀតទេដោយថាវាក្បត់នឹងឧត្តមគតិរបស់ពួកគេនិងក្បត់ឆន្ទៈរបស់ប្រជាប្រដ្ឋជាម្ចាស់ឆ្នោត
ចេញពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ដោយក៏អ្នកតាមដានខ្លំមើលការបោះឆ្នោតនៅកម្ពុជាអះអាងថាវានឹងមិនប៉ះពាល់ដល់ដំណើរការរៀបចំការបោះឆ្នោតរបស់គយជបនោះឡើយលោកសំគុណធីមីនាយកប្រតិបត្តិអង្គការនិច្ចបានគូបញ្ជាក់ថាការជំនួសនៅសមាជិកថ្មីដែលជ្រើសរើសដោយរដ្ឋសភាគឺមិនប៉ះពាល់ដល់ឯកភាពរបស់គយជបនោះទេប្រសិនបើសមាជិកទាំងអស់អនុវត្តទៅតាមច្បាប់របស់គយជបនោះសូមស្ដាប់សំឡេងរបស់លោកសំគុណធីមី ผมถามว่าคืออันนั้นว่าตามฉบับเลยเคยเชื่อว่าเป็นบทสอบในทางยีนั่นค่ะเอาแต่อันนั้นว่าตามฉบับเต้ให้การเพื่อการยืนใจจะเป็นแบบว่าทุนยิ่งเลยต้องจัดการในกระบวนการเชื่อว่าเคยเชื่อว่านะว่าเลือกเลยจะมาปีจะนักปัตตมุ่ยดึกดึกหมดนะเคยเชื่อว่าหลุดหมดที่ยังเคยยืนมันหายคุณต้องจัดการนะในการสมาชิกลูกมาเป็นจะมา ปกติเลยหรือเปล่าบ้านมาปีปกติเซ็งๆขณะปัจเจกเจ็บแต่บ้านประตูอัศนะนั้นคือยิงคลิงเธอยิงมีการตกจัดเฉินให้ยิงตามด่านมือประปอนกลางเหยียดขณะทำไมแทนเจ็บมาแต่บัดซึ่งเจียมเรียนสมาสเพียบช่างขณะป่าจังกลัวตกจัดเจียงบ้างบ้ากลัวตกจัดเจียงไปบุ๋ยบุ๋ยเมียนเป็นคนสิบเวอร์ในครั้งนั้นให้เหยียดไต่ตะมันเนี้ยขณะป่าประตูเจ็บโลหิตจะได้ถึงเสียหายไปบ้านใบเนี้ยนั่งมาใบฝาได้ใส่ตัวอัศนะ จะเป็นขโมยนิตย์ใช้เวลาตลอดที่ป่วยอย่างนั้นยังจังบ้านเราเรียนการเสียกระปะสมบัติได้แต่ในช่วงการในสถาบันนั้นว่ารัฐสภาในไทยตีมาภายมวยประจการนี้บานสำหรับลบชั่วดำนางเรียตีปรึกษาหนึ่งจุดหน่วยก้าร่วมแต่งแง่บางรถยนต์ระบาดไต่ตะดำนางเรียในอัตไต่ตะขณะปะสังกูเชียดสรบเชียงเมืองเนี้ย จึงปีบัญชีกลายปีตุลาการกัมพูลสำหรับตรมเรียกระปะสังกูเชียดรุ่งมุกตั้งแต่เรียนนี้รถสเปียกับบ้านจุนดำนังเอาอัตไต่ตะดำนาเรียในอัตไต่ตะขณะปะสังกูเชียดประกอบสัมผัสและนั่งรถยนต์เอารถสเปียไว้ผ่องได้ส้มสับว่าสนับ คือจะปีขายวิจการนิตต่อเตอร์อัตไตตะดำนางเรียนในอัตไตตะขณะป้าสงกรูจีดจำนวน50รูปรวมเตียงที่ปรึกษาจำนวนการหนึ่งเนี่ยบางบริษัทระบบปุ่กเกสสำหรับเชื่อมรอยเนี่ยนั่งมั่นตัวบานพระบิวประจำขายวิจการนิตย์บรรทบปีขณะกรรมธิการจันทร์ใต้ในรถสพีบานสำหรับลบชั่วปุ่กเกสจันทร์ปีบัญชีเพลการบอรถสพีรวยหมอกการสำหรับนี้คือเถื่อหลังสอบตามในเตวิธีในกราวเปิดได้ตุลาการกัมพูลบานสำหรับรวมเรียกขณะป้าสงกรูจีดการปิด
ngày tí đọc ra mùi vô chí ca sắp đá môn ní. Bà tạm lục lên bệnh lông, ác kè lý khá tí ca này ác kè lý khá tí ca rạc hàn rốt sắp hí, bàn ác ác thá, kào bì bóng cốp rạc khai rồi bọc bụ kê chạp bì khai vô chí ca ní tỏ tứ, rốt sắp hí có bà bóng cốp ác tây tạc đầm nàng riêng nơi ác tây tạc nạp bác xung cụ chết, bà côl một vânh nơi xong phí rẽ prà prà, đồ chìa rốt dân thùm nớp, computer dùa đáy, rôn tiàng xong phí rẽ cà rìa lái rồi bà ác tây tạc đầm nàng riêng nơi ác tây tạc nạp bác xung cụ chết một vânh phòng đài. Dùng tạm lịch khả bỏ lục lên bệnh lông, cả bị thay tìm một phần phần chức cá, rốt sắp hiếp bàn xâm rách bằng cách công ca nghỉ mũi, đảm bày tự tốt bằng tục rộng trăm tự tốt, nâng bỏ cốt xong phải rẽ tiền nút, đại bỏ tự tới chạp bị thay tìm một phần, rồi hốt đo thay tìm một phần buôn phần chức cá thằng một. Hồi kịch trầm thay tìm một phần mũi phần chức cá ní, rốt sắp hiếp bàn tự tốt rộn dôn mùi cứng, bị ả tay tạ bỏ thiết khả nạ cà mạc ca tìm phần phí nơi rốt sắp hiếp cư lộ giam bỏ nhờ rớt, đại công phung sạch nợ ả cao bỏ tì. กูจึงมีจุนทาตามระยะสิกเกตได้สำหรับยุทธศาสตร์การกบฏการปิดไฮตีดับประมุ่ยไข่ฟุจิกะกล่าวปิดบานรวมเลี้ยงจะนำปัสสุครูจิตหายนุตลาการก็บ้านสำหรับห้ามขอดมันเอาไอ้มันไตรจะนำปัสสุครูจิตจำนวนเมื่อร้อยดับประมาณใบเนี้ยเพื่ออยู่บริยะเป้ประมาณฉน้ำเจียสิกเกตได้สำหรับได้เพื่อไอ้มีโปรตีนกัมปิสะกลมอันตรายจิตนั่งโปรตีนมาจากจำนวนเลือกแรงใต้โปรตีนจันได้ท่าเจียสิกเกตได้สำหรับได้บ้านสำหรับชีวิตหรือที่ประชิดตะปไตในกัมปุจีขนมระยะเป้มาเผยบุ
ដែលបានចូលរួមចំណែកក្នុងការបង្កើតនិងរំសាយការស៊ើបអង្កេតលើក្រុមអង្គការសង្គមស៊ីវិលពាក់ព័ន្ធនឹងសំណុំរឿងបដិវត្តពណ៌ដែលអាជ្ញាធរតែងតែលើកឡើងថាពួកគេគឺជាក្រុមតែមួយជាមួយនឹងគណៈបក្សសង្គ្រោះជាតិ យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយប្រាំចេញពីចំណងមិត្តភាពរុស្ស៊ីស៊ីរីលោកវ្លាឌីមៀពូទីនបានទទួលជួបនៅល្ងាចថ្ងៃច័ន្ទម្សិលមិញជាមួយលោកប្រធានាធិបតីស៊ីរីបាសាអាល់អាសាដនៅបូរីស៊ូឈីប៉ៃនិរដីប្រទេសរុស្ស៊ីមុនពីថ្ងៃនៃកិច្ចប្រជុំកំពូលត្រីភាគីរុស្ស៊ីអ៊ីរ៉ង់ទូគីដើម្បីរកដំណោះស្រាយនយោបាយឲ្យវិបត្តិនៅស៊ីរីកែឆាយារីកា វិមានក្រមឡាំងព្រឹកថ្ងៃអង្គារនេះប្រកាសថាលោកវ្លាឌីមៀពូទីនបានធ្វើកិច្ចចរចាជាមួយលោកប្រធាននាយកប្រទេសស៊ីរីបាសារ៉ាអាល់អាសាដដែលបានអញ្ជើញមកដល់ប្រទេសរុស្ស៊ីក្នុងក្របខ័ណ្ឌទូសេនាកិច្ចការងារក្នុងជំនុំនេះដែលបានប្រព្រឹត្តទៅនៅឯនីវេសនដ្ឋានប្រធាននាយកប្រទេសស៊ីរីក្រុងរ៉ូមនាយកដ្ឋានសូឈីមាត់សមុទ្រខ្មៅចៅហ្វាយក្រមឡាំងបានអបអរសរសើរលោកប្រធាននាយកប្រទេសស៊ីរី ចំពោះលទ្ធផលរបស់គាត់ក្នុងការប្រយុទ្ធទល់នឹងពួកភេរវជនដែលជិតៗធ្លាក់ក្នុងបរាជ័យជាមិនធុតនឹងជាស្ថាពរហើយតាមយោបល់លោកពូទីនគឺត្រូវតែឆ្លងទៅកាន់អភិក្រមនយោបាយថ្ងៃពុធស្អែកក្នុងក្រុងសូឈីនេះប្រធានទឹកដីរុស្ស៊ីទូគីនិងអ៊ីរ៉ង់នឹងបើកកិច្ចប្រជុំអន្តរជាតិឈ្មោះទៅស្ដារឡើងវិញអភិក្រមរៀបរយសន្តិភាពក្នុងប្រទេសស៊ីរីនៅគ្រាបច្ចុប្បន្នកាលដែលកងទ័ពលោកបាសារអាល់អាសាដ មានព្រៀបជាងពួកឧទាមនិងក្រុមភេរវជននៃអង្គការរដ្ឋអ៊ីស្លាមតាមលោកពូទីនជំនួបជាមួយលោកប្រធាននៃប្រទេសស៊ីរីតាំងគោលដៅពិភាក្សាជាបឋមអំពីដំណោះស្រាយនយោបាយដោយសន្តិវិធីសម្រាប់អំឡុងពេលវែងឆ្ងាយក្នុងប្រទេសស៊ីរីជាទីតាំងទូលេខអង្គការសហប្រជាជាតិក្នុងសង្គ្រាមប្រមួយឆ្នាំកន្លងទៅមានអ្នកស្រុកធ្លាក់ខ្លួនស្លាប់អស់ជាង300000នាក់ហើយរាប់លាននាក់ក្លាយទៅជាជនភៀសខ្លួន លោកប្រមុខរដ្ឋរុស្ស៊ីក៏បានជម្រាបសមាភិកស៊ីរីថាក្នុងថ្ងៃអង្គារនេះគាត់នឹងសន្ទនាតាមទូរស័ព្ទជាមួយលោកប្រធាននាយកប្រដ័យអាមេរិកដូណាល់ត្រាំដើម្បីពិគ្រោះគ្នាអំពីស្ថានភាពនៅស៊ីរីក្រុមនឹងច្រានអភិក្រមនយោបាយឲ្យបានទៅមុខលោកម៉ាសាអាល់អាសាតពីចំណាយគាត់គូបញ្ជាក់ថាយើងគ្មានចេតនាមើលទៅក្រោយឡើយហើយយើងត្រៀមសន្ទនាជាមួយរាល់នរណាដែលប្រាថ្នាធ្វើដំណោះស្រាយនយោបាយមែនទេ គាត់បានសម្ដែងទៅកាន់លោកពូទីននៅអំណរគុណពីសំណាក់ប្រជាជនស៊ីរីចំពោះជំនួយរបស់រដ្ឋរុស្ស៊ីក្នុងភពផែនការពីបូរណភាពដែនដីនិងឯករាជ្យប្រទេសស៊ីរីជាការកត់សម្គាល់លើកមុនលោកប្រធាននាយកដ្ឋបាសារអាល់អាសាដបានធ្វើទស្សនកិច្ចការងារនៅមូស្គូគឺថ្ងៃ20តុលាឆ្នាំ2015ឬ3សប្តាហ៍ក្រោយពីរុស្ស៊ីបានចាប់ផ្ដើមអន្តរាគមន៍យោធានៅស៊ីរី នៅថ្ងៃច័ន្ទទី20ខែវិច្ឆិកាលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានដាក់បញ្ចូលកូរ៉េខាងជើងជាថ្មីទៅក្នុងបញ្ជីខ្មៅជារដ្ឋគ្រប់គ្រងភេរវនិយមព្រឹត្តិការណ៍ក្នុងថ្ងៃអង្គារទី21មួយវិច្ឆិកានេះប្រទេសជប៉ុននិងកូរ៉េខាងត្បូងដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកបានគាំទ្រនិងតែដៃសាទរការសម្រេចរបស់អាមេរិកប៉ុន្តែចិនដែលជាសម្ព័ន្ធមិត្តរបស់កូរ៉េខាងជើងបានបញ្ចេញប្រតិកម្មដែលអំពាវនាវឲ្យ
ក្រុមដឹកជញ្ជូនថាក្រុមខាងជើងធ្លាប់បានជាប់ក្នុងបញ្ជីខ្មៅអាមេរិកតាំងពីឆ្នាំ1988ដល់ឆ្នាំ2008ជាមួយប្រទេសអ៊ីរ៉ង់សេរីនិងស៊ូដង់ យើងនឹងមានអន្តរាគមន៍ពីរឿងនេះជាមួយគួយគុនធីរ៉ានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀត តេតតងទៅនឹងកូរ៉េខាងជើងដែរក្រុមអ្នកជំនាញកូរ៉េខាងត្បូងបានបញ្ជាក់នៅថ្ងៃនេះថាមានការកំចាត់មន្ត្រីយោធាជាន់ខ្ពស់ចំនួន2នាក់បន្ថែមទៀតពីមនុស្សខ្លាំងកូរ៉េខាងជើងលោកគីមចុងអ៊ុនក៏ដែររបស់លោកគីមចុងអ៊ុនគឺកាត់បន្ថយឥទ្ធិពលរបស់កងទ័ពដើម្បីពង្រឹងអំណាចរបស់ខ្លួននៅប្រទេសចិនថ្ងៃអង្គារនេះមេធាវីការពារសិទ្ធិមនុស្សចិនដ៏លេចធ្លោម្នាក់ត្រូវបានតុលាការចិនប្រកាសដាក់ទោសឲ្យជាប់ពន
ដែលបានចូលរួមដោះស្រាយបញ្ហាសិទ្ធិមនុស្សធំៗជាច្រើន អ្នកមករ៉ូប៊ិនអាឡម៉ង់កំពុងតែជាប់កាំងដោយវិបត្តិនយោបាយនៅថ្ងៃច័ន្ទម្សិលមិញនាយករដ្ឋមន្ត្រីអាឡម៉ង់លោកស្រីអង់ហ្គាឡាមេហ្គែលបានបរាជ័យមិនអាចបញ្ចុះបញ្ចូលឲ្យគណៈបកដទៃចូលរួមបង្កើតរដ្ឋាភិបាលចម្រុះជាមួយគណៈបករបស់លោកស្រីគឺគ្រីសសាសនិកប្រជាធិបតេយ្យអាឡម៉ង់នឹងអាចរៀបចំការបោះឆ្នោតសភាជាថ្មីម្ដងទៀតបើសិនជាគណៈបកនយោបាយនៅតែចរចាមិនត្រូវគ្នាដើម្បីបង្កើតរដ្ឋាភិបា
ជួយនឹងគណៈបញ្ញយោបាយដើម្បីស្វែងរកដំណោះស្រាយឲ្យវិបត្តិនយោបាយដែលកំពុងតែជាប់គាំងនៅអាល្លឺម៉ង់ជាប់គាំងពីព្រោះថានៅជិតពីខែនៅក្រោយការបោះឆ្នោតសភាជាតិ គណៈបករបស់លោកស្រីនាយរដ្ឋមន្ត្រីអាល្លឺម៉ង់ដែលឈ្នះឆ្នោតនាំមុខគេនោះនៅតែមិនអាចចរចាត្រូវរើគ្នាជាមួយនឹងបកឆ្នះឆ្នោតដទៃទៀតដើម្បីបង្កើតរដ្ឋាភិបាលចម្រុះនៅថ្ងៃច័ន្ទម្សិលមិញនេះគណៈបកសេរីនិយមបានដើរចេញពីតុចរចាមិនចង់ចូលរួមបង្កើតរដ្ឋាភិបាលចម្រុះជាមួយនឹងលោកស្រីនាយរដ្ឋមន្ត្រីអាល្លឺម៉ង់សំណឹកថាគណៈបកអភិរិយនិយមដឹកនាំដោយលោកស្រីអង់ក្រាម៉ាកែលបានចរចាជាមួយនឹងបកសេ
คืออันตาโปรเวสปาริธานไฮนึงนโยบายสาธิบรมในกลายปราจัยระบาลุกไซเมเกลในขนงกาจอยจ้าบังการรัฐาปิบาจำนวนนี้เก็บบ้านหลักล้างปีละตะเพียบรุมเละรัสเพียดำไม่เรียบจำในกาบัชนาสายจิตไม้หรือกอกาบังการรัฐาปิบาสำเร็งเพื่อเต็ดได้ดึกน้อมได้กันหนักปะระบาลุกไซเมเกลได้บ้านตัดตัวสำเร็งชนะนมุกเกในขนงกาบัชนาคาปิคายกันยากกันลงตื่น จุมรถแต่งปีขังเลยนี่คือสตาร์เหมือนเมื่อจิตาป้องจองบ้านระบบประเทศเนี่ยทับได้อลมองคือลูกฟังวอลเตียสเตนเมเยอร์ได้เป็นนิดดาตูในตีสำคัญแต่ตามการใจในรถท่อมนุษย์อลมองสำหรับประเทศเนี่ยทับได้อลมองรถท่าปิดบาสำเร็งเพื่อแต่งดักนอมโดยกระนาป้าระบบลูกไซเมเกลไฮในกระนาปะใบตองนุ่งทั่วไออลมองจูบอัสเทลเปียมอยู่ใบชีประกอบตัวไงมุกคือโดยซาแต่กะบอชนาจุมตัวระบบปะประชัง ในเรื่องนี้ทั้งไงมาสั่งมันประเทศเนี่ยทับแดดละมังบ้านของเปี้ยวนิวพองได้เอาก็กระนาปันอยู่ไม่เช่นมุกตัวคอสเตอร์ไฮนึงสำหรับจัดโป้คือเหมือนแมนเชสเตอร์จังอเมริกาบอชนาวซาจิทไม่ดำไม่รองจำก้าอากัดกรุ๊ปเปเวลเดียร์บอกไปจีจุนอัลลัมมังหนุ่ยในทั้งไงนี่หนึ่งในทั้งไงสายประเทศเนี่ยทับแดดละมังเตยจุบจ่อจ้าจมวยนึงประเทศปะใบตองไฮนึงปะสังกุ้งไปจีทับปะไตได้จังสำเร็จยังประพฤติเผาจมวยนึงกระนาปาดอบาลุกไซแมเกล ดังใบบังการรัฐบาลจำลองลูกเสือองกลาแมกเกลถล่มบานประกาศบางจำพ่อจับได้จมวยนึงกรุบกระนาปะนโยบายก็ปันตายหลึกเลนเจนตายกระนาปะดั้มในยมชโลไฮนึงกระนาปะช่วยยมชโลตาปนอกระนาปะดั้มในยมชโลได้บานด้านนโยบายไปเชี่ยปิดทอดไฮนึงบานการสำเร็จชราเนื้อสะเพียนุบานประกาศหอยไฮในยุทธศาสตร์บอปุกเกดังใบประมันมันเอาลูกเสือแมกเกลอาจดักน้อมอนาติบุญบานอัลมอง เนื้อขนมกระติสะได้อัลมองจบการนโยบายอย่างดิฉันเนี่ยประเทศนี้ทับได้อัลมองเตยใจไปยับรูดวันบาร์กาจอจ้าดำใบพอประโยชน์จิตให้หนึ่งเนื้ออรบอย่างมูลปีพุทธะจังมันจังอัลมองคือจีกบามาเส้นสติกเกตดอสำคัญดอกบอสสะเพียบอรบ Wichubarang RFI, Phnumping 92 MHz, Siem Reap 92 MHz, Bat Dambong, Krong Presianu, Neng Kempung Jam, 94.5 MHz. លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនេះនៅបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិប្រចាំ
ដំបងគឺជានីតិភាពប្រចាំថ្ងៃរៀបចំជូនដោយវ៉ាសំណប់បន្តមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលគួយគុនធេរ៉ានឹងចូលខ្លួនមកអន្តរាគមន៍ពីថាហេតុអ្វីបានជាអាមេរិកដាក់បញ្ចូលកូរ៉េខាងជើងជាថ្មីទៅក្នុងបញ្ជីខ្មៅជារដ្ឋគ្រប់គ្រងភារកិច្ចនិយម ក្រោយមកលោកអ្នកនាងបានស្ដាប់នៅនីតិជីវិតជោគជ័យរបស់ប៉ុនសុផាន់និងចុងបញ្ចប់គឺជានីតិប្រវត្តិសាស្ត្រខ្មែររបស់ប៉ាន់ឌីកាអ៊ុន ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងនៅរាត្រីនេះគឺអ្នកនាងជាលីដាប្រធានយុទ្ធនាការ It Takes a World ដើម្បីបញ្ឈប់អំពើហិង្សាលើកុមារនៃអង្គការទស្សនពិភពលោក World Vision ឆ្លើយតបនឹងសំណួររបស់វិទ្យុបារាំងអ្នកនាងជាលីដាបានឲ្យដឹងថាចាប់ពីថ្ងៃទី 20 ខែវិច្ឆិកាឆ្នាំ 2017 តទៅអង្គការទស្សនពិភពលោកបានចាប់ផ្ដើមបើកយុទ្ធនាការមួយដែលមានឈ្មោះថា It Takes a World ដើម្បីបញ្ឈប់អំពើហិង្សាលើកុមារនៅក្នុងប្រទេសកម្ពុជាក្នុងពេលជាមួយនឹងការប្រារព្ធទិវាកុមារអន្តរជាតិរបស់អង្គការសហប្រជាជាតិ យុទ្ធនាការនេះគឺដើម្បីគៀងគរចលនាជាសកលពីថ្នាក់ដឹកនាំរដ្ឋាភិបាលសង្គមស៊ីវិលអ្នកជំនួញនិងប្រជាពលរដ្ឋក្នុងការចូលរួមបដិញ្ញាចិត្តតែមួយដើម្បីការពារកុមារពីអំពើហិង្សាគ្រប់ទម្រង់ សម្ជាថាកុមារកម្ពុជាប្រមាណជា75%បានជួបប្រទះអំពើហិង្សាយ៉ាងហោចណាស់មួយទម្រង់មុនពេលពួកគេមានអាយុ18ឆ្នាំ សូមស្ដាប់បទសម្ភាសន៍រវាងវ៉ាសំណាប់ជាមួយអ្នកនាងជាលីដាដោយតទៅលោកស្រីជាលីដាខ្ញុំសូមជម្រាបសួរបាទចាជម្រាបសួរបងបាទលោកស្រីជាលីដានៅថ្ងៃនេះអង្គការទស្សនពិភពលោក World Vision បានបើកយុទ្ធនាការមួយដែលមានឈ្មោះថាIt Takes a World ដើម្បីបញ្ឈប់អំពើហិង្សាលើកុមារនៅក្នុងប្រទេសកម្ពុជាក្នុងពេលជាមួយនៃការប្រារព្ធទិវាកុមារអន្តរជាតិរបស់អង្គការសហប្រជាជាតិយុទ្ធនាការនេះដើម្បីគៀងគរចលនាសកលជាសកលពីថ្នាក់ដឹកនាំរដ្ឋាភិបាលសង្គមស៊ីវិលអ្នកជំនួញនិងប្រជាពលរដ្ឋក្នុងការចូលរួមបដិញ្ញាចិត្តតែមួយដើម្បីការពារកុមារពីអំពើហិង្សាគ្រប់ទម្រង់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អង្គការ ទស្សនពិភពលោកជាបឋមតើលោកស្រីអាចបញ្ជាក់បន្តិចបន្ថែមបានទេថាយុទ្ធនាការដែលចាប់ផ្ដើមពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2017នេះធ្វើឡើងនៅក្នុងទម្រង់យ៉ាងដូចម្តេចហើយនឹងបញ្ចប់ទៅវិញនៅពេលណាបាទចាអរគុណបងអរគុណPUFE ផងដែរដែលបានផ្ដល់ឱកាសឲ្យអ្នកខ្ញុំដើម្បីបកស្រាយបន្ថែមពីយុទ្ធនាការថ្មីរបស់អង្គការទស្សនពិភពលោកឲ្យជំរាបសួរប្រិមិត្តអ្នកស្ដាប់ផងដែរចាយុទ្ធនាការ It Takes a World គឺយើងសម្ពោធជាផ្លូវការបានន័យថាយើងបានបង្ហាញខ្លួនជាសាធារណៈដែលមានការចូលរួមពីថ្នាក់ដឹកនាំក្រសួងពាក់ព័ន្ធសំខាន់ៗក៏ដូចជាមេដឹកនាំសាសនាកុមារក្រុមយុវជននិងអង្គការសង្គមស៊ីវិលផងដែរដើម្បីរួមគ្នាជា ថ្លង់តែមួយបដិញ្ញាចិត្តដើម្បីពីថ្ងៃនេះតទៅរហូតដល់5ឆ្នាំទៅមុខសម្រាប់យុទ្ធនាការយើងគឺយើងចង់មើលឃើញកុមារជាពិសេសកុមារដែលងាយរងគ្រោះខ្លាំងបំផុតនោះគាត់ទទួលបាននូវការការពារហើយកុមារដែលងាយរងគ្រោះខ្លាំងក្នុងបរិបទប្រទេសកម្ពុជាយើងគឺមានដូចជាកុមារដែលគាត់រស់នៅក្នុងទំនាក់ទំនងដែលត្រូវបានគេកេងប្រវ័ញ្ចទាំងកម្លាំងពលកម្មទាំងផ្លូវកាយទាំងផ្លូវភេទជាដើមកុមារដែលត្រូវបានក្រុមគ្រួសារ បបងចោលតាមរយៈការចំណាក់ស្រុកទៅរករបរចិញ្ចឹមជីវិតកុមារដែលរស់នៅក្នុងស្ថានភាពនៃការរើសអើងខ្លាំងឧទាហរណ៍កុមារពិការកុមារជនជាតិដើមភាគតិចជាដើមនិងកុមារដែលគាត់រស់នៅក្នុងស្ថានភាពដែលមានគ្រោះហានិភ័យខ្ពស់ចាអញ្ចឹងយុទ្ធនាការយើងរយៈពេលឥឡូវរហូតដល់5ឆ្នាំគឺយើងចង់ធ្វើការគៀងគរសហគមន៍ដែលអង្គការទស្សនពិភពលោកកំពុង ខេត្តទាំង9និងទីក្រុងភ្នំពេញទាំង12ខណ្ឌក្រុមគ្រួសារដែលងាយរងគ្រោះខ្លាំងនិងកូនៗរបស់ពួកគេនោះដើម្បីចូលរួមទាំងអស់គ្នាក្នុងការនាំឲ្យមានការផ្លាស់ប្ដូរទៅលើ អំពើហិង្សាពិតជាមានមែនហើយអំពើហិង្សាដែលកើតឡើងលើកុមារសប្តាហ៍នេះគឺមានទម្រង់ជាច្រើនចាប៉ុន្តែលោកស្រីអាចបញ្ជាក់បន្តិចបានទេថាយុទ្ធនាការដែលមានរយៈពេល5ឆ្នាំជាយុទ្ធនាការរយៈពេលយូរយុទ្ធនាការនឹងធ្វើសកម្មភាពអ្វីខ្លះបាទចាអរគុណបងដោយសារអង្គការទស្សនពិភពលោកនៅកម្ពុជាជ្រើសរើសយកយុទ្ធនាការដែលផ្ដោតលើការបញ្ឈប់អំពើហិង្សានៅផ្ទះនិងនៅសាលារៀនដោយសារវាមានផោះ តាំងដែលមើលឃើញថាពេលដែលអំពើហិង្សាត្រូវបានអធ្យាស្រ័យក៏ដូចជាលើកលែងទោសឲ្យនៅបរិយាកាស
ធ្វើឲ្យមានការលើកឡើងទោសដល់អំពើហិង្សាដែលកើតឡើងនៅសាលារៀនក៏ដូចជាសហគមន៍ទាំងមូលផងដែរអញ្ចឹងហើយយើងផ្ដោតលើទីតាំងពីរនេះសំខាន់អញ្ចឹងយើងនឹងធ្វើការជាមួយឪពុកម្ដាយជាមួយនឹងគ្រូក្នុងការបណ្ដុះបណ្ដាលនិងផ្ដល់ចំណេះដឹងពាក់ទងទៅនឹងវិធីចិញ្ចឹមកូនបែបវិជ្ជមាននិងការអប់រំបែបវិជ្ជមានចំពោះលោកគ្រូអ្នកគ្រូបញ្ជាយ៉ាងណាកុំឲ្យប្រើវិធីសាស្ត្រអប់រំបែបហិង្សា ការស្ទាបអង្អែលនៅកន្លែងឯកជនរបស់កុមារការលួងលោមកុមារដោយប្រើពាក្យសម្ដីឬក៏វត្ថុផ្សេងៗដើម្បីជាប្រយោជន៍រួមភេទនិងទម្រង់មួយទៀតនោះគឺថាការកេងប្រវ័ញ្ចផ្លូវភេទកុមារ
ลวงล้มดำใบเอากลับมาตัวถอดหรือตัวถอดวีดีโออาร์พีเจดามใช่ให้ตมรงจงก้าวคือทางการมันจะจุดตกได้หรือการมันอาเปิลเอาไอ้บ้านในทางปวงมาได้หรือก็อาณาเชื้อบาดได้เมียนลาตะเพียบดาลเอากลับมาในมูลฐานดำเนินการจากมูลฐานโดยเฉพาะแต่สมัยสมเหลี่ยมแปะมหุบอาหารปนไตมันบ้านอาเปิลมันบ้านควายควอลนังให้ทางการมันอาเปิลจีจีตมรง มวยหังซาได้จ้าจ้าเจ้าเปิดซาได้บัดเบื้องต้นระบายการในบ้านจีไซน์ได้บ้านดังทางกัมพูชีนั่งมีการขัดบังจัดประรอบเรียนดอลลาร์คือประมาณจีมวยร้อยหกสิบมวยเรียนดอลลาร์อเมริกันโลกได้ละจีพอลบิบะมันดานโมปีอำเภอหังซาตะลุกมาในคราวปีพอลบิบะได้กัจจินปีอำเภอหังซาตะลุกมาตะลุกพันยาพนัยเศรษฐกิจถ้าต้องอำเภอหังซาจิตุเตอร์ตะลุกมานั้นบังกอมีพอลบิบะเอาไปใช่ไหมพอลบิบะ เมียนจานให้เมียนการศึกษาสายชีวิตจานได้จะไปเส้นเนื้อสำนักประจำมาโลกก็น่าจะเคยโอเทฮอลโดยเจียกาปะปอตะเลกาเรียนโซตบอกกมาเจียกาณาไดสลาเรียนเจียกันไลได้มันเมียนสวัสดิ์เพียบเมียนกาไพคลาดหรือก็กมาตะบานเกี่ยวกับเรียนกับไฮในขนมธนาหรือก็ปะปะเรียนสลาเรียนคือทั่วเอาลัตเพียบขนมการตุบานกาออกรวมมวยดับเป็นลิงขนมการตุบานกาออกรวมมวยดับเป็นคนเพียบนั่งหนึ่งปะปอแต่ตาม อาทากบมากวาดแรงจังเตอร์สลากบมากวาดเรียนแรงตามมันตอนเกย์คือวิสตาเจียพอปะปอยังเมื่อมันเคยตามระยะสลาเรียนมวยได้มันเมียนศักดิ์สวัสดิ์เพียบสำหรับกบมาในประเทศเจดามมาเซนเจกบมากวาดทมทอดขนมปะยากามวยได้เอาปุ่มได้ปลาอำเภอหังซาตุเบย์เจียอำเภอหังซาตุเวียงได้กูมาได้เอาปุ่มขลุนไอจิกาปลาเปียทมงดะ ได้กูขลุ่นไอ้ก็ได้ตั้งแต่กบมากอดเมื่อเคยเนื้อตรงเวอร์แต่งอ้อนั่งให้ยังเมียนเปียสลาวทากบมาเคยกบมานั่งทัวร์ตามจังกบมากอดจีสปุตเซียกระดาษซ้อมวยแดงเงี้ยดอกจวบเนื้อกับปะเกียวไปจมีนดอกไปกอดทมทอดล้างจีบุกโกลเป็นลิงอ้ายนั่งเมียนบานในทางกาอนุวัตในตรงเวอร์แต่งอ้อนั่งไปกอดทมจังบรรโตเนื้อวัตในกาปลาเปิงซานสำหรับจำนวนกล่าวต่อตรงนี้จังคือพ่อป้าพ่อวิเมนระยะไปคล้ายในระยะไปแหวนบายยังอ้อนจะจิตตกดาอะไรนั่งเตะอ้ายทางไป
យដែលយើងមើលមិនឃើញនោះគឺអាចមកពីគាត់ចេញមកពីបរិយាកាសគ្រួសារដែលមិនមានសេចក្តីស្រឡាញ់ដែលមានអំពើហិង្សាអញ្ចឹងបានគាត់ឈានទៅដល់បុគ្គលមួយដែលសង្គមมันពេញចិត្តឬក៏រហូតដល់សង្គមគេស្អប់ខ្ពើមទៅទៀតចា៎បាទមានអ្វីបន្ថែមទេខ្ញុំចង់បន្ថែមទៀតផងដែរថាជាលើកទី1ដែលអង្គការទស្សនវិភពលោកអន្តរជាតិអនុវត្តយុទ្ធនាការនេះដោយចាប់ផ្ដើមការផ្លាស់ប្រែចេញពីបុគ្គលិករបស់និងបុគ្គលិកនៅថ្នាក់ដឹកនាំរបស់យើងផ្ទាល់បានន័យថាជាយុទ្ធនាការដែលមិនមែនគ្រាន់តែគៀងគរឲ្យមានការចូលរួមពីសហគមន៍ខាងក្រៅទេប៉ុន្តែគឺយើងក៏គៀងគរឲ្យបុគ្គលិកយើងជាអ្នកអនុវត្តនៅការការពារកុមារមុនគេដែរអញ្ចឹងនៅក្នុងអង្គការទស្សនវិភពលោកយើងមានគោលនយោបាយយ៉ាងរដ្ឋបិតដែរមិនមានបុគ្គលណាម្នាក់អាចនឹងឈានដល់ការប្រើអំពើហិង្សាលើកុមារឬក៏កុមារនៅក្នុងសហគមន៍ដែលគាត់ធ្វើការឡើយអញ្ចឹងយើងចង់ឲ្យមានការផ្លាស់ប្ដូរចេញពីផ្ទៃក្នុងសិនហើយយើងកំពុងតែធ្វើការនឹងតាំងពីខែយើងចាប់ដើមតាំងពីខែ8ខែ9មកម្លេះរហូតដល់5ឆ្នាំមានន័យថាអង្គការបុគ្គលិកអង្គការទស្សនវិភពលោកគឺជាបង្ហាញជាគំរូមួយសម្រាប់ការអនុវត្តនៃយុទ្ធនាការនេះដើម្បីទៅកាន់សហគមន៍ផ្សេងទៀតអញ្ចឹងចាត្រឹមត្រូវបងបាទដោយសារអស់ពេលខ្ញុំសូមអរគុណលោកស្រីជាលីដាដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបរាំងអន្តរជាតិ AFE ខ្ញុំសូមបញ្ជាក់លោកអ្នកនាងស្ដាប់ឡើងវិញថាលោកស្រីជាលីដាគឺជាប្រធានយុទ្ធនាការ It Take a World ដើម្បីបញ្ឈប់អង្គការសាលើកុមារនៃអង្គការទស្សនពិភពលោក World Vision ខ្ញុំសូមអរគុណនិងសូមជម្រាបលាលោកស្រីបាទចាសូមអរគុណបងកម្មវិធីនេះសហការឧបត្ថម្ភដោយ Ken Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រាន់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Ken Probiotic ជាផលិតផល PPM និង Confirel ហើយចែកចាយដោយក្រុមហ៊ុន DKSH
ผักกาแฟជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកសាកលវិទ្យាល័យឯកទេសនៃកម្ពុជា ទំនាក់ទំនងតាមទូរស័ព្ទលេខ081 816 822 និង 081 816 822 ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅថ្ងៃច័ន្ទទី20ខែវិច្ឆិកាលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានដាក់បញ្ចូលកូរ៉េខាងជើងជាថ្មីទៅក្នុងបញ្ជីខ្មៅជារដ្ឋគ្រប់គ្រងភេរវនិយម ប្រតិកម្មក្នុងថ្ងៃអង្គារទី21វិច្ឆិកានេះប្រទេសជប៉ុននិងកូរ៉េខាងត្បូងដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកបានគ្រប់គ្រងនិងកែដៃសាទរការសម្រេចចិត្តរបស់អាមេរិកប៉ុន្តែចិននៃជាសម្ព័ន្ធមិត្តរបស់កូរ៉េខាងជើងបានបញ្ចេញប្រតិកម្មដែលអំពាវនាវឲ្យភាគីពាក់ព័ន្ធបន្តកិច្ចចរចាដោយសន្តិវិធីដើម្បីដោះស្រាយបញ្ហា ក្រុមអ្នកជំនួយការកូរ៉េខាងជើងធ្លាប់បានជួបក្នុងបញ្ជីខ្មៅអាមេរិកតាំងពីឆ្នាំ1988ដល់ឆ្នាំ2008ជាមួយប្រទេសអ៊ីរ៉ង់សេរីនិងប្រទេសស៊ូដង់ជំវិញរឿងនេះយើងមានបទអន្តរាគមន៍ពីគុជគុនធីរ៉ាជំរាបសួរគុនធីរ៉ាសួស្តីភារីចុះគុនធីរ៉ាតើអ្វីទៅជាហេតុផលនិងគោលដៅដែលលោកដូណាល់ត្រាំបានសម្រេចចិត្តដាក់បញ្ចូលកូរ៉េខាងជើងជាថ្មីទៅក្នុងបញ្ជីខ្មៅជារដ្ឋគ្រប់គ្រងភេរវនិយមនោះ មានហេតុផលសំខាន់ចំនួន2ដែលលោកដូណាល់ត្រាំបានលើកឡើងភារកិច្ចទី1គ្រឿងជើងបាននឹងកំពុងបន្តគាំទ្រទង្វើភេរវនិយមអន្តរជាតិនៅក្នុងចំណុចទី2នេះលោកដូណាល់ត្រាំបានលើកឡើងពីឃាតកម្មឆ្លងដែនឬអនុញ្ញាតបានម្យ៉ាងទៀតថាជាឃាតកម្មតាមប្រមាញ់ក្រុមប្រឆាំងនៅលើទឹកដីបរទេសប្រព្រឹត្តដោយភ្នាក់ងារសម្ងាត់គ្រឿងជើងដោយមានការរៀបចំនិងបញ្ជាផ្ទាល់ពីមនុស្សខ្លាំងក្រុងភ្យុងយ៉ាងលោកគីមចុងអ៊ុនឧទាហរ
ในบ้านสลับขนมไข่มิจฉาเนียเปลี่ยนมาดอลตึกใดอเมริกันโดยสำลับมันดังครวนแต่สำหรับรัฐบาลอเมริกันคือกระแหงจึงจะเนี่ยสำลับนิสสัตอเมริกันรุกนุ ส่งจมเรียบจูนทาการสำหรับเจ้าระบอลูกโดนัลด์ทรัมป์ได้เป็นโจ้กระเรื่องจึงตึกขนมบัญชีขมายเกียรติไม่เป็นนิบานทัวร์ล้านบรรทออปิกาจูร่วมในขนมจมลูกกัมพูลอาเปิดขนมตึกใดเวียดนามหนึ่งจมลูกกัมพูลอาเซียนในขนมตึกใดฟิลิปปินส์ในออกาโนลูกทรัมป์บานสัญญาบงการกลุ่มเนียบโดยกระเรื่องจึงการแต่ครั้งดัมเบิ้ลเอาไปปฏิไอเก่ามวยนี้กันแต่ไอเก่าแทนเตี้ยในเลยชาอันตรายเกียรติโกดักระบอลูกทรัมป์ คือบังคับระบบกรงจุงยางเอาบอกบองเจ้าทำวิธีโดยเกลียนกรอบมิซิลรุ่ยเวิลตรอลล็อปแต่การตกจ่อจ้าหลังวิ่งสำหรับลูกประมุกการตู้ดำริกเร็กทิลสันการบรรเทมคุณเนียบโดยกรงจึงเป็นนี้เจียจุมเรือมุ่ยดำใบดาเตือนกรงจุงยางเอายศบาทาการปฏิเสธมันโจลตกจ่อจ้า หนึ่งรถแต่ฟื้นเอาสถานการณ์และหล่นดับกันได้ครั้งอ่ะเพรีจะบังคับแต่ดับบรรจุกระดิ่งเครื่องตะครุ่งบัญชีขมายจีรวัตรความตรอเพรีแบบนิยมการหนึ่งอาจบังคับกรงจุงยางเอาบังเจ้ากรรมวิธีนุ่ยเคลียร์หนึ่งกรอบมิซิลรุ่ยเวิลด์ตลับหมกันตกจ่อจ่าลางเว้นเหมือนได้ยังการตะกันเท่าไรอะไรได้สำคัญเพรี กลุ่มเนี้ยเลยกระเรื่องเชื่องปีอัมริกมันแมนกลุ่มรัฐตรมกาดับบรรจุกระเรื่องเชื่องแต่ขนมจีขมายเจรตความโตรเพรแบบนิยมบนโต๊ะแต่อัมริกโครงหนึ่งจัดวัฒนการปองเรื่องต้อนกรรมในเมียนทรัพย์หนึ่งดั้งต้อนกรรมทำไมเตี้ยหรือระบบกรงจุงยางจ้องหรือมันจ้องรัฐบาลอัมริกหนึ่งปล่าวยุ่งในการบุญนี้ นำใบดักต้นกรรมหรือกรมนุษย์นั้นกรมประเทศได้กลมปมบรรทออกซิจิมวยเกรียงเชิงโลกประมุกการตูดอเมริกเร็กเทอร์สันบานกู้บัญชาตอนกรรมทำไมได้อเมริกตะบงเรื่องมันไทม์หนึ่งดักทำไมเลือกระบอบกรมจุงยางเตรียมประกาศได้ก่อสร้างเศรษฐกิจอเมริกในไงนี้ปีเสพประชังหนึ่งทุนเอกเจนมวยกู้ระบบจุนทากรียงเชิงบานตะตัวต้นกรรมจะร้านรวมมันอ๋อ เมียนแต่งต้นกรรมจีละขณะอันตรายเจียตามระยะสกดัยสำหรับเจ้าระบอบกรมประชาสันนิษฐานนึ่งต้นกรรมจีละขณะไอเกตเอาเปียกี้ปีปฏิมวยจำนวนหรือลูกปีเซปีอัมริตายมาดองอัมริสังคมท่าการดักมันโจกเรื่องเชิงจิตไม่ตะขนมจีขมายจะรอดความโตรเพลแบบนิยมเป็นนี้อาจนั่งจมรุ่งสหกุมอันตรายเจียก็โดยเจ้าปฏิมวยจำนวนเอาดักกลุ่มเนียบการแต่ครั้งแทนเจียหรือกระหังเชิง
ដើម្បីធ្វើឲ្យរបបឯកោមួយនេះកាន់តែឯកោនិងទទួលយកកិច្ចចរចាជាថ្មីនៅថ្ងៃណាមួយសូមរំលឹកជូនថាអាមេរិកធ្លាប់បានដាក់គ្រឿងជើងទៅក្នុងបញ្ជីខ្មៅចរចាគាំទ្រភេរវនិយមពីឆ្នាំ1983ដល់ឆ្នាំ2008ដោយប្រទេសអ៊ីរ៉ង់សេរីនិងស៊ូដង់កាលនោះអាមេរិកបានចោទគ្រឿងជើងពីបទវាយប្រហារភេរវកម្មប្រឆាំងយន្តហោះកូរ៉េត្បូងមួយគ្រឿងដែលបណ្ដាលឲ្យស្លាប់មនុស្ស 115ឆ្នាំ1978តែអាមេរិកក្រោមលោកប្រធានាធិបតីจอร์จ W. Bushបានសម្រេចដកគ្រឿងជើងចេញពីបញ្ជីខ្មៅវិញក្នុងឆ្នាំ2008ក្នុងគោលដៅជួយផ្ដល់សន្ទុះកិច្ចចរចាសន្តិភាពនៅក្នុងឧបទ្វីបកូរ៉េអភិរិយ៍អញ្ចឹងតើចិននិងកូរ៉េខាងជើងបានបញ្ចេញប្រតិកម្មអ្វីខ្លះនិងថាតើចំណាត់ការរបស់លោកដូណាល់ត្រាំពេលនេះអាចនឹងជំរុញឲ្យកូរ៉េខាងជើងនឹងបោះបង់ចោលកម្មវិធីនុយក្លេអ៊ែរនិងវិលរោទុកចរចាជាថ្មីដែរឬទ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់លោកដូណាល់ត្រាំ្ទេតែគេសង្កេតឃើញមានប្រតិកម្មពីចិនជប៉ុននិងកូរ៉េខាងត្បូងក្រុងតូក្យូនិងក្រុងសេអ៊ូលបានប្រតិកម្មគាំទ្រលើការសម្រេចចិត្តរបស់លោកដូណាល់ត្រាំ្ទេតែប្រតិកម្មរបស់ក្រុងសេអ៊ូលហាក់មានការថ្លឹងថ្លែងជាងប្រតិកម្មរបស់ក្រុងតូក្យូ កូរ៉េខាងត្បូងបានចាត់ទុកការសម្រេចចិត្តរបស់លោកត្រាំថាបានធ្វើឡើងនៅក្នុងក្របខ័ណ្ឌនៃកិច្ចខិតខំប្រឹងប្រែងរបស់អន្តរជាតិដើម្បីនាំកូរ៉េខាងជើងទៅកាន់ផ្លូវគ្មានអាវុធនុយក្លេអ៊ែរនៅក្នុងឧបសភាកូរ៉េសម្រាប់ចិនឯណោះវិញក្រុងប៉េកាំងបានយល់ឃើញដូចនេះទេនិងបានអំពាវនាវគ្រប់ភាគីពាក់ព័ន្ធឲ្យបន្តចាត់វិធានការគ្រប់បែបយ៉ាងដែលនាំឆ្ពោះទៅរកកិច្ចចរចាដោយសន្តិវិធីអ្នកនាំពាក្យក្រសួងការប
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់សន្តិនិយមដើម្បីដោះស្រាយបញ្ហាគេត្រូវរងចាំមើលថាតើចំណាត់ការថ្មីរបស់អាមេរិកពេលនេះអាចកាច់ថ្មងកូរ៉េខាងជើងបានឬអត់តែប្រហែលជាពិបាកបន្តិចបើផ្អែកលើបទពិសោធន៍កន្លងមកនេះជាការយល់ឃើញរបស់ក្រុមអ្នកជំនាញនិងក្រុមអ្នកវិភាគ ពួកគេយល់ថាគ្មានផ្លូវដែលគ្រឿងជើងបោះបង់ចោលកម្មវិធីអាវុធនុយក្លេអ៊ែរនិងក្រុមមីស៊ីលដែលជាអាយុជីវិតនៃការស្លាប់រស់របស់របបកុម្មុយនីសនោះទេភារីចាសសូមអរគុណគុនធីរ៉ាសម្រាប់បទអន្តរាគមន៍នៅរាត្រីនេះជីវិតជោគជ័យនៅថ្ងៃនេះប៉ុនសុផាន់សូមនាំលោកអ្នកឲ្យស្គាល់ពីដំណើរជីវិតនិងការចាប់ផ្ដើមអាជីវកម្មរបស់លោកប៊ិចបូឡាន អគ្គនាយកក្រុមហ៊ុនវេស្លាញអេឌូកេសិនគ្រុបវេស្លាញអេឌូកេសិនដែលបច្ចុប្បន្ននេះមានសរុបជិត20ទីតាំងនៅរាជធានីភ្នំពេញមានលទ្ធផលគួរជាទីមោទនភាពដូចនេះលោកបូឡានបានលើកឡើងថាដើមទុនដែលសំខាន់បំផុតនៅក្នុងការធ្វើអាជីវកម្មរបស់លោកគឺផ្ដើមចេញពីកិត្តិនាមកេរ្តិ៍ឈ្មោះនិងសមិទ្ធផលដែលលោកសម្រេចបាននៅកន្លែងដែលលោកបានធ្វើការតទៅនេះសូមស្ដាប់ការរៀបរាប់របស់ប៉ុនសាផាន់ដូចតទៅ សូមជម្រាបសួរលោកពេជ្របូឡានបាទជម្រាបសួរសូមអរគុណលោកដែលបានផ្ដល់បទសម្ភាសន៍មកកាន់វិទ្យុបារាំងអន្តរជាតិនៅក្នុងនីតិជីវិតជោគជ័យរបស់យើងនៅថ្ងៃនេះសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកពេជ្របូឡានគឺជាអគ្គនាយករបស់ក្រុមហ៊ុន Westline Education Group លោកពេជ្របូឡានកើតនៅក្នុងឆ្នាំ1980នៅខេត្តក្រចេះប៉ុន្តែត្រូវបានផ្លាស់ប្ដូរមករស់នៅខេត្តកណ្ដាលតាំងតែពីលោកទើបចាប់កំណើតភ្លាមៗមកម្ល៉េះដូច្នេះលោកបានធំធាត់ដឹងក្ដីនឹងរៀនសូត្រនៅខេត្តកណ្ដាលរហូតដល់ថ្នាក់អនុវិទ្យាល័យបន្តមកក៏មកបន្តថ្នាក់វិទ្យាល័យ នៅរាជធានីភ្នំពេញដោយបានបញ្ចប់ថ្នាក់បាក់ឌុបនៅឆ្នាំ1996នៅឆ្នាំ1996ដដែលលោកបានដាក់ពាក្យចូលរៀនថ្នាក់មហាវិទ្យាល័យហើយបានជាប់នៅសាលាតិចណូផ្នែកអក្គិសនីនិយាយដល់ផ្នែកអក្គិសនីនេះលោកបូឡានលួចប្រាប់ខ្ញុំថាគឺលោករៀនបានត្រឹមតែរយៈពេលមួយឆ្នាំប៉ុណ្ណោះដោយសារតែលោកគ្មានដងខាងផ្នែកវិទ្យាសាស្ត្ររៀននៅទីនោះបានប្រហែលជាមួយឆ្នាំមានអារម្មណ៍ថាខ្លួនឯងមិនជាមានដងទេគួរសល់ផ្នែកខាង
សផ្នែកខាងភាសាបារាំងវិញចូលទៅដេប៉ាតម៉ង់ភាសាបារាំងនោះនៅឆ្នាំ1997ហើយក៏រៀនយកឯកទេស2គឺផ្នែកខាងគ្រូបង្រៀនខាងអប់រំនឹងហើយជាមួយនឹងផ្នែកខាងសារព័ត៌មានចប់ឆ្នាំ2001អញ្ចឹងក៏ខ្ញុំមានបញ្ញាបត្រ2គឺផ្នែកខាងគ្រូបង្រៀនហើយជាមួយនឹងផ្នែកខាងសារព័ត៌មានចាញ់ពីដេប៉ាតម៉ង់ភាសាបារាំងនៅវិទ្យាស្ថានភាសាអបតេសនៃសាកលវិទ្យាល័យភូមិភ្នំពេញហើយឆ្នាំ2002បានខ្ញុំតយកអនុបណ្ឌិតផ្នែកគ្រប់គ្រងធនធានមនុស្សនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រ
chương năm pi pòn pram tụi mình nó mình đến à nơi không chương năm pi pòn pram pi pòn vào muối nó các nhóm mình to riêng mình tại riêng riêng online phong riêng từ riêng cai phong giờ cái hai cái executive master MBA sau mà đáp thủ địch chun hay chương riêng to riêng từ đó ăn lễ chương có chương năm phải chụp pi pòn pram pi mà không tụi mình executive MBA một tiền ដែលហើយខ្ញុំចាប់អារម្មណ៍ថាលោកបូឡានគឺជាបុគ្គលគំរូមួយរូបដែលឲ្យតម្លៃយ៉ាងខ្លាំងទៅលើវិស័យអប់រំនោះខ្ញុំក៏បានសួរលោកអំពីដំណើរដើមតងដែលលោកចាប់ផ្ដើមអាជីពការងារអប់រំថាដល់របៀបណានឹងដោះស្រាយតែអ្វីហើយនិយាយដល់ការចាប់ផ្ដើមការងារអប់រំនេះលោកបូឡានថាវាប្រៀបដូចជាមេរៀនមួយនៅក្នុងជីវិតរបស់លោកអញ្ចឹងគឺរឿងហ្នឹងវាខ្លះមួយដំណាក់ភាពមិនអីផងហើយជាសបាយចិនចារំលែកផងដែរដល់ជីវិតប្អូនៗដតីដ
chặt đàm kết hương một riêng là vậy nên phun bông mà đòn phun ở bên đó là bị sẽ lại cùi bá cho bà một phơi là lợi nó cứ cái tài những kết thằng cái hử buộc sọc sài trong cà đá hay có chặt mà đòn cho một riêng ta đã bị chia ra gần lại mình thề lẽ này là chậm nạp mà đó mà còn lại thì vẫn đã bị thề lẽ gần lại nên bên đó là bị sẽ lại nên đòn cho bà một phơi kiểm viên sẽ là chân muối hay bên đó nhưng mà dụ tập một mùi bên đó mình là bị đa châu từ đó xong kia biển thả lại biển đạp lạ được có cái ao đạp lạ ban pha dụng cả lạc hai chiên mình cái chỗ riêng hay có cái hai dương tử nè là bây giờ cho chạm như tao nông thân nạn môn quỳ nâng tọc khủ chạm xa hết hay là bên miền vài trận độc tớ bì rụm mình phẹo quát cái chỗ riêng và bốn cái chỗ riêng tao đó còn là khơi dương nâng tọc nâng cơ xua xe xua dương xua ôn khủ môn này chẳng còn dương liếm cứ dương nâng dưới tâm mình thầy dương phép kể ra dương khu nó ngay kìa mưa cho mưa lắc ở đây cho anh bắt đi vào tục nhưng mà nó bắt đến thầy vì chiều với một đi bổng riêng bởi dương trơn phía trơn hôn xung cung nhưng ngay kìa mà nói đầm lại tới lỡ dụ bởi dương thì khởi dương khám mây cái tất dương thử hình cả hình dương á chẳng mà khỏi mà tiết chân bình nâng cho nàng cao tầm bơ cao bây bình dương màu mà chạy mà đồ cọng nụ dọc tầm bố thừa chỉ cư bổng riêng thế bên nhầm dụ đập bầm bây cho nắm cứ lục thì lái chi thì lái là để chia kẻ nhụ này ăn thì xì là nữa còn ao dương căn xa khá mùi là cài hình hạt cà rón tận róm nè chỉ là dụ xả mùi mình đái bên nó cứ chờ cài được quạt đỏ lại thì khi mà từ lời xa khá tận o này thì lúc cứ chia chip để cho bà lo hay em chạp dục tiếng cà riến tiếng thưa cà bên màu này thì lúc này chẳng chỉ cùng nó cầm lại này chip càng ngày ông bùng là bỏ dương cứ chơi thì nu để cho năm pipon bầm bay nụ ái đã xả lão vest line xa khá tí mũi bàn chập đam có cả làng lão để cho năm pipon bầm bay tiếp dương chơi màu thuộc xuân anh chẳng mặt đỏ vì nít vì chỗ phải bầm bốn cho năm hai để xả lại vì mũi cho năm pipon bầm bay bàn vì bỏ được chỉ cầm hôn mũi này mình bàn đa xả lại đập pi đập bay xả lại tít tăng chết mà phải xả lại nó không dễ bị đập cho năm này bầm bốn đầm đam cầm lại này vest line education group này ai vậy để chia ca chung một rung tập chất lộ nơi khốn nông chân bí bọn bóng bấy bí bố lộ bàn để chạy phép tha dư miệng đồng này chạy kẹt nữ dụ rộng nơi xa lá mùi hồi với đất của ai lộ hiên đào thân ạ chạp bắt đàn bạc nơi xa lá thông mây mùi tiết lộ chụp chụp chạy kẹt nữ dụ rộng rưu có tùm tâm nâng thua ca nghe chạy kẹt nữ dụ rộng bây giờ chụp tên mà đó thôi mà đã bởi dương dì xa mạnh chạy tha lùi kì lùi dương vì mình nghe xua phơi tê và mà đại tìm à ta dương mình cần nhận sáng trên các thực cài là bồi dương còn mình cần nhận ánh sáng chẳng hạn bằng chế sọc chết ha ok dương nơi rộng anh này cho mình phép chịu bong chịu phố mình tại khi mình chập đàm chịu cả mũi được khi mình nung bọt ẩm rôm mũi được khi mình cất tha bọt ẩm rôm bị cua tại bẹp nè anh nói để chịu bộ hạt cua tại bộ hạt là nhộn thộ phép sờ bay để đi nhân này tin lúc ở bên bồi dương chỉ bị thần nạn tu niệm ti đầm nai miền lan chi miền bục lực bên ở khi mình bục lực mà quan nhẹ chieng vì chỉ cần dùng một đỏ cha tại sông khai mầm phốt à chăn tẹt rư cò dương dồi thả bọn ông rôm bẹp na để dương trong thưa lơ bìa quay để dương bàn thưa nơi bên nút dương miền phồng đan cầm nón mũi cho mình dương chân mà thưa ấy khôn ai cha nơi bên đây chắp đam nơi chỉ vừa cam đây chưa lộ bóc luôn ai mũi chỉ cáp bớt và hai chỉ treo miền bảy nhà bạch chôm tràn đây xa tai tam lịch chấm đắng sờ là đại lục bàn thưa chè kẹn dụ rong cà pi môn nưng cứ chỉ sờ là mũi đại từ tuột bàn nơi kê chmu sờ sai cô xong đại sờ đây khi nhôm bắt to cái nhôm thọ biển nơi khang sờ là nông mình dạy về clay đại nhớ nơi bên đây chắp đam sờ là thăm mây mũi tiết viết riệp đôi chỉ sờ tháp bàn ông rôm mũi đại tập tập bằng cát thăm mây chừng ta bên đây bạc cát máu lục từ tuột bàn nơi chụp chỉ phim tại một đống rư co miền bảy hạ bị chôm ấy là đại cha vậy trời anh thì xí được hạ cung như tôn như lái cái nơi tận là bay được nuông mà dương dễ được sao là phía bên sao ẩm rôm ở đó lấy nơi tận nuông một khi chẳng còn gì phía bên sao là cái cột nằm đọp tụ tàng bên tây hết nè
hay hay đây mình dừng chân hay bánh hà đây bánh hà chân máu nước mình ở bánh hà bị chôm mình từ bông một phát cứ tra hàng lối cạn hàng hai buộc cả đây em chặt đam chỉ cần đồng bông từ bông phát ra lá nó cứ đam tuần hai chỉ một phay mượn là để thời chặt đam á mình dừng dừng miền ta mình dừng miền nó dừng ở miền sọ xong bây giờ mình bấm mơn gọi miền này còn ta là bị nắng cứ mình phải mùi chùm luôn gọi xua thả ok là bữa sinh này dừng chọn thứ ta nhìn thấy thứ mệnh như chẳng thành chặt bảo đảm trong bình dụng chùm mùi chắc là khi trong tin nhận nợ mà đó mua sản phẩm bom pháo này cùng phong thưa ca ok thằng nông bị sai na cả đời cùng vừa ở khu cái thành niệm kê chúa mua nữa bây giờ phong thưa ca là lại na mua phố đam tôn là tầm khăn phớt lơ kê tại mà đó được nông ca thưa chỉ cam hôm ấy cứ cái thành niệm kê chúa mua sản phẩm tập hợp đại dương miền đại dương ban sản lại được lại thưa ca mua trên đời bên đó có mật phe thao kê cái đã đam tôn nè phần màn châu khnien trên cái đã đam tôn khnien pram nè nơi bên núc cái đã đam tôn mà nè buồn mền sẽ mất phép để chuyển lại bong rum chấm muối nó bong cho đồn mùi mình đã đại, hay đại cái hiên vô lôi mà đạn hừng dương đời xa kịch kịch ha dương miền sầm mật phò dương miền kịch tình niêm dương bản thua ca là không xa cùng mùi co sang tam sơn la mùi bị là hồn đào sơn la ha học sầm sơn la cục cồng mình được rọ bọt nhẹ bàn hay đại bàn dương mình đã vừa quay được lại bàn hay chính cái dương đã hay buồn mơn bao dương nó miền nay mà cứ nó pin nó cứ dương chọn pin mới được trong bàn lụp tay hời hình tay nó tay bảo bộ phun liền á mềm tay khô đại bạn hà bà chôm cả là tầm khăn thông nguồn một phần nó cứ trong năm pi pon phẩm bảy pi pon phẩm bốn nó bây giờ ba đầm nà ca ban tách hay anh nói đại chỉ lên lên mới đá đại dương vô lên hà dương thưa bán khi làm hồ sơ tận non lõ và dương chiên tập bảy sala một tiết nó năm tập mùi chắc biết ba đại biết ba thôi làm hồ sơ châu lựa xin xế nó cứ việc thôi cho dương ba làm mình tách đại dương qua lời qua cả nó bây giờ thưa bán và xá nó năm pi pon đọc pi pon đầm muối thì dương chụp cho mấy môn địa thị muối một vị dục khéo nè để miền phía hơn bờ tây này kia bị phục lục miền một địa thị đã bỏ rộp buồn bứt tiệt để cái khơi thả thả bàn dương thắm mấy bàn tay mà nước miền sạc ra được lỗ hay dương phơi bạch xá từ lời bị sai nắng kia có bỏ tuần hai chất mà liền đà la cho mùi dương đầm bầy tình hôn dương chất bẹ cành đá hơi cờ dương vô lôi nếu mau áp biểu quan bằng to là hôn mà đào phải cho bằng cả để dương miền sờ ba chấm rộp đó bảo anh bảo website education group nè ba อ๋อจ้ะนี่ตลอดตลอดเอาไว้ได้ลูกบ้านฉลองการกลองมาชิมช่องเดินทางตาในขนมชีวิตชีวสหกรณ์รู้ก็ในขนมวิสัยจิการเงี้ยอบรมนั่งเอาไว้ได้ลูกบ้านและบังชรานจริงเกจ้ะเดินและบังคลังคือยิ่งอันนี้บ้านท่าชีวิตอยู่บ่อยๆมาหาจริงจังยิ่งเกิดเมื่อยิ่งการบ่มวยการบ่เปิลคุณเจนทุกการในอบรมมายิ่งเรียนเป็นเมาส์ยิ่งทุกการเป็นเมาส์หายเยอะเหมือนแมนแต่ทุกการในวิสัยนาทีคือวิสัยอบรม ตบเรียไปเด็กเขยมันจะทำปลาหมึกมวยชั้นนำจงกระเอาอย่างนี้เนี่ยเด็กเขยมันเสียกับบอยอายุในโดยยังคงเสียนี่นะบางคนจะไปมัดมันเคยรูปเพียบไม่เห็นเย่เย่ได้เห็นแต่จะบอกตลอดอยู่ไว้อยู่ไว้แต่มาวันนี้ยังบันบันมองเมียนซองซ่าได้เชื่อประพุนบอกเชื่อมาเลยนี่ก็ยืมมันเห็นบดาเนี่ยแต่สายยังเกิดเคยนะเจ้าบ้านนับเชื่อมาเคย กิจกรรมรูปแบบน่ะให้เจ้าหญิงอันยิ้มมันเพียบแต่ละบ้องสำคัญมันพอดคือเรื่องชีวิตอยู่ไว้บ่อยยืนได้มันบานสบายเรียนเรียนน่ะดาเล่นจานกันไล่เนี่ยมันปรุงแดนหรือก็ดอยจัดบ่อยยืนจ้องเธอแบบน่ะแบบนุบานตีนกุเชียวไว้มวยได้ยังได้บ้องจ้างจ้างเอาไว้ได้ยังสมัยบ้านนั่นละตบพาร์มาต้นในทั้งไงนี่ลูกยืนท่าชีวิตใช้ดันตีหรือก็มันแดนตีนิมกิจธรรมมันใช้ดันตีเวียไว้ไว้ต้องเอาฟิล์มมันดำเนินการในจุดมหินดา บางยังยืดรูปประมุ่นในเพียบจุกใจตัวใบยืดเหมือนตอนคนคลุดเหมือนตอนบรรจบจงคราวจะยังจุกใจกับรัตนาผัวรอทั้งง่ายก็ยืดเนื้อแต่ความพลังมันต่อติดยังแต่วิมินรูปประมุ่นดาวระบกเกจ้าเอาคนชมก็จังเอาลูกบุญล้านช่วยใจรุ่มเล็กบันทึกได้ซาตามีนการจะเจดเด่นดาวคณีมือจุ่มนู้นแต่ตรงแต่หนึ่งปีธาสหกรณ์เพียบให้คิมชังก็ส่งไอ้ลูกใจรุ่มเล็กทัดตาเอาไว้ได้เชียร์สหกรณ์เพียบเพื่อจะรันคือเนื้อเมียนการยืดฉลามจุดหนึ่งแมน จังการกอดบากมรบอนามุยกอดเมียนเชียมจ้ากอดทางกอดเจสะกรินนะอะไรบุกหลักวิ่งอาจจะทั่วเก่าอีกเก๋กอดกระทากรจีเนะมรายกีเมียนิธายืนจีบบุกหลักนั่งกระดาวอีกก็ยืนเชียสะกรินได้พอสะกรินเบียมันมานโผล่เหมือนจังแต่เลือดเรื่องแต่ยืนเมียนดามตุนนกรุ่นไอจีอะไรแบบท้องนุ่นเต้แต่ดามตุนในจีจิมในดังจิมเนียนให้สำคัญบ่มพัดนุ่งเกี่ยวในยมในศีรษะกรินเพชรานในเกี่ยวในยมในนี้ คือแต่เลยกำหนดปริปดามกำหนดชนัยประเด็จเอาไว้มวยในยืนสำลังเคลื่อนจับโควิดไซน์ในถ่ายมุกหายวิบซาบชอบจะมวยสกามเพียบปัจจุบันการระบบยืนยืนช่องโจรวมหรือกบบอกกำหนดบังการเอาไว้มวยได้หนึ่งมันซอตุกเกตในเกมชุมกนงสังกุมระบบยืนในถ่ายกลอย จ้าอากุลอลูกโบราณชิมช่องไอลูกช่วยใจจะรุมแรงใบจำนวนแต่ตอนเนี้ยแต่ก่อนมีบ่มนองคลายเตจีสหกรณ์แต่มีจำนวนจะใบคลาดได้จ้าชมบุญลุงยิ่งกึศธาบุษณะยืนจ้องจับดาวไม่ได้ทำไมคนไอจำนวนใบสำคัญ
ភាគច្រើនក្រុមអ្នកវិនិយោគក៏ដោយក៏គេសម្លឹងមើលមនុស្សម្នាក់លក្ខណៈសម្បត្តិរបស់មនុស្សម្នាក់ដែលជាសហគ្រិនដែលគេចង់បោះទុនជាមួយហើយហ្នឹងគឺខ្ញុំខោតទេបាទន័យថាមិនចេញពីខ្ញុំក៏គាត់នឹងឃើញថាវាទំនងល្អត្រូវតែខ្ញុំភ្លេចប្រភពហ្នឹងទៅណាខ្ញុំវាជាមេរៀនដែលខ្ញុំរៀនផងដែរហើយខ្ញុំតែងចែកចាយដល់សហគ្រិនដទៃគឺទីមួយ ពោលវាសំខាន់ដែលយើងត្រូវថាធ្វើអីបើយើងធ្វើការងារអប់រំយើងត្រូវយល់ដឹងពីវិស័យអប់រំណាទូបីផ្នែកឈុងណាមួយដែលយើងត្រូវយល់វាវាចេះវាវាទី3គឺសមត្ថភាពក្នុងការគៀងគងមនុស្សល្អល្អរក្សាគេឬក៏គៀងគងណានៅពេលដែលយើងត្រូវការមានមនុស្សមកចាំមិនមានបីនឹងទៅធ្វើអីក៏ដោយគេជោគជ័យដែរចា៎សូមអរគុណលោកបូឡែនសូមជម្រាបលាអូនស្ដាប់ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅរា